នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសក្តីសក្តីម្ចាស់សត្រីប្រើគ្រីមឌីអូបាទទៅចុះហេរ៉ាហេរ៉ាសំតោសំតោអាចយកមកលុបលាងភាពស្មោះគ្រោះរបស់លោកបាននេះបានហើយខ្ញុំមិនអាចរំលែកមនុស្សដែលខ្ញុំស្រឡាញ់ដល់អ្នកដទៃបានទេខ្ញុំនេះវាល្ងង់ខ្ញុំពងវែងផ្លេចគិតថាខ្លួនជាអ្វីបានហើយខ្ញុំទៅនៅសៀមរាបវិញហើយកូនខ្ញុំចាំរស់គាត់ឯងរស់បែបណាកូនក៏រស់បែបនឹងដែរគឺបងគ្មានអ្វីជាមួយនាងម្នាក់នោះទេបងស្រឡាញ់តើម្នាក់ទៀតណាភេរ៉ាបានហើយឆ្ងាយទៀតទេហើយក៏មកតាមជួបខ្ញុំទៀតអត់សោះភេរ៉ា